មីកអត់រំលែងបានពូលផាំងផាំងក្រោយ pintu អាស្រូវស្នេហាជាមួយអ្នកគ្រប់គ្រងផ្ទាល់ខ្លួនថ្មីថ្មីនេះកម្ពូលតារាសំដាយប្រពមីកធំក្រយ៉ាចាក់ហាក់ pintu រឿងអាស្រូវស្នេហាជាញឹកញាប់ក្រោយបែកបាក់ស្នេហាជាមួយតារាស្រីបូមៃឡាដាចាក់បើទូបីជាមីកបានចេញមកប៉ាឡេសាជាច្រានដងរលអាស្រូវស្នេហាតែមើលទៅមហាជនហាក់មិន ចាប់សោះឡើយដោយអស់ពីមួយចូលមួយអស់ពីតារាសំដែងដូចគ្នាឥឡូវមានដល់ចាចាមរាមស្នេហាជាមួយអ្នកគ្រប់គ្រងផ្តខ្លួនទៀតចាជុំវិញបញ្ហានេះមេក៏ហាក់ទ្រាំលែងបានចេញមកបកស្រាយជាថ្មីថាពេលនេះខ្ញុំចង់ឲ្យគ្រប់គ្នាដឹងថាខ្ញុំគឺនៅក្នុងនេះដូចដើមគឺនៅរឹករាយជាមួយការធ្វើការឲ្យมันមានអ្នកណែដាក់ចប់ក្នុងបេះដូងខ្ញុំនៅឡើយនោះទេ ខ្ញុំសារភាពមានមនុស្សដែលមើលទៅគួរឲ្យស្រឡាញ់ប៉ុន្តែខ្ញុំមិនចាប់អារម្មណ៍គឺចង់ធ្វើការសិនមានខ្លះក៏ចូលចិតនិយាយលេងជាមួយតាយជើងមិនទាន់ស៊ីចង្វាក់គ្នាចំពោះព័ត៌មានទាំងនោះគឺខ្ញុំនៅតែអាងចម្លាយដូចដើមថាគឺมันមានអ្វីដោយការសង្ស័យនេះទេហើយវាបិទចាมันបិទនោះឡើយខ្ញុំក៏បានប្រាប់ចរើនដងមកហើយហើយខ្ញុំ มันចង់និយាយច្រាំដែរទីទេຕົកបណ្ដោយតាមពេលវេលាសិនចாចង់ផ្ដាំផ្ញើទៅគ្រប់គ្រប់គ្នាថាសូមទុកកិត្តិយសឲ្យគាត់ផងព្រោះគាត់មិនមែនជាមនុស្សមហាជននោះឡើយហើយនៅពេលដែលជួបបញ្ហាគឺវាប៉ះពាល់ផ្លូវចិត្តគាត់ហើយគាត់ពិបាកទទួលយកចំពោះអ្នកសិល្បៈដោយខ្ញុំវាអាចជារឿងធម្មតាតែ ខ្ញុំសូមនិយាយឲ្យបញ្ចប់វាត្រឹមនេះហើយបញ្ជាក់ម្ដងទៀតថាខ្ញុំនៅក្នុងដំណេចាំប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីចា៎សម្រាប់អត្ថបទប៉ូដមីននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងចា៎ជួបគ្នានៅវីដេអូក្រោយៗទៀតចា៎សូមអរគុណសូមគោរពលា